ព្រតុស្សនិកជនជាទីមេត្រីបន្តមកទទួលជ្រាបអំពីបដាមានថ្មីមួយបែបពាន់តែនឹងគំពូលមហាសិទ្ធិអ៊ីឡុនមាសបានប្រកាសឲ្យដឹងនាពេលថ្មីថ្មីនេះថាលោករ៉ៃអង់គៀសប្រាក់បានចំនួន7.14ពាន់លានដុល្លារអាមេរិកសម្រាប់ការបដលជូន44ពាន់លានដុល្លាររបស់លោកដើម្បីទិញយកក្រុមហ៊ុន Twitter ខណៈទឹកប្រាក់ដែលរ៉ៃអង់គៀសបាននោះគឺបានមកពីអ្នកវិនិយោគធំៗក្នុងនោះក៏ត្រូវបានកេះដឹងថារួមមានទាំងសហស្ថាបនិកក្រុមហ៊ុន Oracle គឺគឺលោក Larry Ellison ផងដែរកម្ពុជាមហាសេដ្ឋី Elon Musk បានប្រកាសបង្ហាញថាលោកបានរៃអង្គទេសប្រាក់បានចំនួន7.14ពាន់លានដុល្លារអាមេរិកសម្រាប់ការបដាល់ជូន44ពាន់លានដុល្លារអាមេរិករបស់លោកដើម្បីទិញយក Twitter ដែលបានមកពីអ្នកវិនិយោគរួមទាំងសាជីវកម្ម Oracle គឺ Larry Ellison និងការផ្លាស់ប្តូរ Crypto Binance រួមទាំងក្រុមហ៊ុនគ្រប់គ្រងទ្រព្យសកម្ម Fidelity ប <cður> <then> <Yeah>, ្រាក់フェនឹងសិកួរកាប៊ីតាល់ប៉ុណ្ណេះបតាមការជិញផ្សាយរបស់សារព័ត៌មាន Financial Times នាពេលថ្មីថ្មីនេះដោយនៅក្នុងនោះផងដែរ Elon Musk ត្រូវបានរាយអังกฤษប្រាក់ចំនួន21,000លានដុល្លារអាមេរិកនៃភាគហ៊ុនដើម្បីបដាល់មួយនីតិដល់ការទិញនេះរួមជាមួយនឹងចំនួនបំណុលនិងប្រាក់កម្ចីយ៉ាងច្បាស់ពីធនាគារពិភពលោកយ៉ាងណាមិញមូលបតិនិបាត់ដំំបំផត់នៃទឹកប្រាក់1,000លានដុល្លារអាមេរិកបានមកពីលោក Ellison ដែលជាមហាសិទ្ធិចំនួននិងជាវិនិយោគិនជនជាតិអាមេរិកហើយក្រុមហ៊ុនវិនិយោគ Ton Square បានផ្ដល់ប្រាក់ចំនួន800លានដុល្លារអាមេរិកខណៈដែលក្រុមហ៊ុនវិនិយោគបច្ចេកវិទ្យាដែលមានមូលដ្ឋាននៅទីក្រុង Dubai គឺ V Capital បានផ្ដល់ប្រាក់ចំនួន700លានដុល្លារអាមេរិកនិង Bain & Co បានផ្ដល់ប្រាក់ចំនួន500លានដុល្លារអាមេរិក ตึมตึมនឹងនេះផងដែរព្រះអង្គម្ចាស់អារ៉ាប៊ីសាអូឌីតដែលជាអ្នកវិញយុគនៅក្នុង Twitter នោះក៏បានបងវាយភីហ៊ុនចំនួន35លានទៅក្នុងភាសាហ៊ុនរុយុនដែលផ្ដល់តម្លៃជូនស្មើនឹងភីហ៊ុនចំនួន1.9ពាន់លានដុល្លារអាមេរិកកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ